ស៊ីណោមិនទៅមីកំម3 4ណាចិត្តចិត្តធ្លាក់ពងហើយកំមនេះកំមនេះមេចាស់មេកញ្ចាស់តែពងមុនគេលោតដាច់កូនទិញបានឯពងនេះកំមនេះមេកំមបានចិត្តធ្លាក់ពងហើយស្រីដល់ជុំគ្នាដេញចូលគ្នា